សូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយបាទដែលមានចំណងជើងថាបាត់ការសង្ស័យបាទរដ្ឋមន្ត្រីក្រសួងទេសចរបានថ្លែងថាមូលហេតុដែលសន្តាគារនិងផ្ទះសំណាក់នៅក្រុងព្រះសីហនុឡើងថ្លៃគឺដោយសារតែបញ្ហាមួយនេះបាទតើជាបញ្ហាអ្វីទៅបាទបាទដើម្បីបាទចូលដល់សាច់រឿងពឹកស្ដាបាទសូមប្រិមត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់មេត្តាជួយ Subscribe នៅ Channel ខ្ញុំបាទម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបាទជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទបាទកុំឲ្យខាតពេលយូរបាទខ្ញុំបាទសូមអានជូនបាទនៅសាច់រឿងទាំងស្រុងដូចតទៅបាទបាទមួយរយៈចុងក្រោយនេះតម្លៃផ្ទះសំណាក់ហាក់ជាប្រធានបទក្តៅកគុកបាទសម្រាប់មហាជនក្រោយតារាកំ pl ែងនៅនាងខ្ញុំបង្ហោះវីដេអូមួយដែលនិយាយប៉ិតបាទពីតម្លៃផ្ទះសំណាក់បាទដោយឡែកកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018បាទលោកថោងខុនបាទរដ្ឋមន្ត្រីក្រសួងទេសចរបានថ្លែងក្រោយបញ្ចប់សិក្ខាសាលាបូកសរុបការងារប្រឡងប្រណាំងបាទរមណីយដ្ឋានទេសចរគំរូលើកទី2និងប្រឡងប្រណាំងបាទសហគមន៍ទេសចរនិងអេកូទេសចរគំរូលើកទី1ឆ្នាំ2018ថាមូលហេតុដែលសន្តាគារបាននឹងផ្ទះសំណាក់បាទផ្ទះសំណាក់នៅក្រុងព្រះសីហនុឡើងថ្លៃគឺដោយសារតែមានចំនួនបន្ទប់តិចបាទគឺមកបាទ14,000បន្ទប់បាទ14,000បន្ទប់ទើបធ្វើឲ្យតម្លៃមានការឡើងថ្លៃបាទលោកបន្តថាប៉ុន្តែយើងគិតឃើញថាអ្វីៗបាទកំពុងតែដំណើរការទៅមុខបាទគឺវាមិនថ្លៃពេកទេព្រោះឥឡូវហ្នឹងបាទដូចដែលខ្ញុំបានប្រាប់បាទគឺដោយសារតែបាទគេប្លុកអាហ្នឹងបាទដោយសារតែប្លុកហ្នឹងបាទដោយសារតែប្លុកបាទន័យថាដោយសារតែម្ដុំហ្នឹងបាទយកទៅជួសជុលបាទយកទៅជួសជុលឲ្យភ្ញៀវរបស់គេបាទដាច់ដោយឡែកអញ្ចឹងយើងខិតខំធ្វើសន្តាគារបាទឲ្យបានច្រើនថែមទៀតនៅពេលដែលមានសន្តាគារច្រើនទៅតម្លៃវាមិនសូវជាបញ្ហាបាទដូចនៅសៀមរាបបាទមិនដែលចោតជាបញ្ហានោះទេបាទដោយសារអីបាទគឺដោយសារតែសន្តាគារនៅសៀមរាបគឺមានច្រើនបាទអញ្ចឹងលោករដ្ឋមន្ត្រីថោងខុនគាត់បាននិយាយថាបាទតម្លៃផ្ទះសំណាក់ឡើងថ្លៃបាទគឺក៏ប្រុសតែផ្ទះសំណាក់វាមានតិចបាទវាមានបន្ទប់តិចបានជាវាថ្លៃបាទអញ្ចឹងអនាគតបាទយើងខំធ្វើសន្តាគារបាទធ្វើផ្ទះសំណាក់ច្រើនបាទតម្លៃនឹងអាចចុះថមថយបាទបាទលោករដ្ឋមន្ត្រីក្រសួងទេសចរបានបន្តដូចនេះនៅទីក្រុងបាទនៅក្រុងព្រះសីហនុមានភ្ញៀវកាន់តែច្រើនបាទទើបសន្តាគាររត់មិនទាន់បាទហើយកាលណាការផ្គត់ផ្គង់បាទនឹងតម្រូវការមិនស៊ីសង្វាក់គ្នាក៏អាចទៅដល់ការឡើងថ្លៃបានដែរបាទជាមួយគ្នានេះលោករដ្ឋមន្ត្រីបានលើកសរសើរថាក្រុងព្រះសីហនុកំពុងស្ថិតនៅក្នុងដំណើរការអភិវឌ្ឍយ៉ាងល្អបាទដោយបានផ្ដល់ចំណូលដល់ពលរដ្ឋក្នុងនោះសន្តាគារមាន88កន្លែងបាទគិតជាបន្ទប់មាន1400បន្ទប់បាទត្រូវបានជួលឲ្យគេហើយបាទដើម្បីដាក់ភ្ញៀវអន្តរជាតិជាពិសេសគឺជនជាតិចិនបាទដោយឡែកបាទមានពលរដ្ឋខ្មែរបានរអ៊ូរទាំថាខ្វះសន្តាគារបាទនឹងផ្ទះសំណាក់ក្នុងការស្នាក់នៅជាដើមបាទ
មិនមែនជាបញ្ហាចោតទេបាទព្រោះមានសន្តាគារនិងផ្ទះសំណាក់ថ្មីថ្មីបានសាងសង់ឡើងជាបន្តបន្ទាប់ដែលនឹងចេញជារូបរាងនៅឆ្នាំ2019ខាងមុខបាទជាង2000បន្ទប់ទៀតបាទរដ្ឋមន្ត្រីក្រសួងទេសចរសង្កត់ធ្ងន់ថាក្រសួងបាននិងកំពុងជំរុញការវិនិយោគឲ្យបានបាទតែកាន់តែច្រើនថែមទៀតហើយកាលណាមានការវិនិយោគបាទកាន់តែច្រើនគឺធ្វើឲ្យកម្ពុជាមានការចំណេញជាច្រើនបាទរួមមានបាទចំណេញការងារឲ្យប្រជាពលរដ្ឋខ្មែរបាទចំណេញបានទទួលចំណូលចូលរដ្ឋនិងចំណេញបច្ចេកទេសជាដើមបាទបាទក្នុងឱកាសនោះដែរបាទលោកក៏បានលើកឡើងតាក់ទងទៅនឹងស្លាកយីហោបាទរបស់ជនជាតិបរទេសនៅទីបាទនៅក្រុងកំពង់សោមថាប្រហែលថ្ងៃមកនេះបាទមានព័ត៌មានផ្សព្វផ្សាយបាទផុសផុលថាអំពីផ្លាកបាទអំពីផ្លាកសញ្ញាឬក៏យីហោនៅតាមហាងនានាបាទដែលលើកឡើងខុសពីប្រក្រតីបាទប៉ុន្តែក្រសួងក៏បានណែនាំបាទឲ្យសរសេរអក្សរបាទសរសេរអក្សរជាចាំបាច់គឺជាអក្សរខ្មែរនៅពីលើនិងអក្សរអង់គ្លេសនៅពីក្រោមបាទដោយបាទអក្សរអង់គ្លេសត្រូវតូចជាងអក្សរខ្មែរបាទបាទសូមបញ្ជាក់ដែរថា9ខែបាទឆ្នាំ2018បាទខេត្តព្រះសីហនុទទួលបានភ្ញៀវទេសចរចំនួនបាទ1,600,000នាក់បាទ1,600,000នាក់បាទភ្ញៀវទេសចរជាតិបាទមានចំនួនបាទ1,100,000បាទកើនឡើងគឺ 12% បាទសម្រាប់ភ្ញៀវទេសចរអន្តរជាតិវិញមានចំនួនជិត500,000នាក់បាទ500,000នាក់កើនឡើង 19% បាទបាទអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនបាទលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា